ឯច្បាស់អត់អតិនបើខ្មែរឈប់បាញ់មុនវានឹងឈប់បាញ់តាមក្រោយបងប្អូននេះគឺជាពាក្យសម្ដីដែលវាបាននិយាយកាលពីថ្ងៃទី16ថ្ងៃមិញបងប្អូនបន្ទាប់ពីអាមេរិកលោកដូណាល់ត្រាំហ្នឹងបានឲ្យថៃហ្នឹងបញ្ឈប់ការឈ្លានពានមកលើប្រទេសកម្ពុជាអាទីហ្នឹងវាក៏មិនបានឆ្លើយតបទៅកាន់លោកត្រាំដែរបន្ទាប់មកក៏ខាងភាគីចិនហ្នឹងប្រាប់មកខាងថៃនិងកម្ពុជាឲ្យស្វែងរកតុចរចាដើម្បីរបត់ឈប់បាញ់និងដើម្បីសន្តិភាពបាទហើយបន្ទាប់មកអាទីនវាថា អឺដើម្បីបញ្ចប់សង្គ្រាមហ្នឹងមិនបាច់ទៅនិយាយខាងថៃទេបាទមកនិយាយជាមួយខាងកម្ពុជាមកឲ្យតែខាងកម្ពុជាឈប់បាញ់មុនវានឹងឈប់បាញ់តហើយបាទហើយចុះយប់មិញអាណាគេទៅបាញ់អាណាមុនកែងម៉ោងទីភ្លឺហ្នឹងកែឯងកែឯងបាញ់មកហើយបាទកម្ពុជាគឺតែងតែចង់បានស្វែងរកសន្តិភាពអត់មានទៅចង់បង្កសង្គ្រាមទេតាំងពីដើមឡើយមកណាអាទីនហើយច្បាស់អត់ពីសម្ដីហ្នឹងអេអានេះចេះតែនិយាយមកហ่ะ ឥឡូវឥឡូវច្បាស់ច្បាស់យប់ហ្នឹងឥឡូវខាងកម្ពុជាបើកម្ពុជាគឺយើងជឿជាក់លើរដ្ឋាភិបាលជឿជាក់លើកងទ័ពរបស់យើងគឺมันបាញ់មុនទេបាទមានតែរងថ្ងៃហ្នឹងគឺបាញ់ការពារសុទ្ធបាទការពារទឹកដីសុទ្ធបាទអត់មានទៅឆ្លៀនពីឯងមុនទេអត់មានទឹកបាញ់ឯងមកអត់មានចង់បកកសង្គ្រាមទេមានតែឯងទេដែលតែងតែមកឆ្លៀនពីកម្ពុជានោះបាទជាក់ស្ដែងដូចយប់មិញហ្នឹងបាទយប់មិញហ្នឹងវាស្ងាត់តែប្រហែលម៉ោងទីភ្លឺវាដាក់ឯងទាំងទៀតគឺអាចោបកាច់ ស្អីគេសិតតែខ្មែរឈប់បាញ់មុនវានឹងឈប់បាញ់តាមក្រោយឯងច្បាស់ឯងច្បាស់ឲ្យនេះមកបាទឲ្យច្បាស់ឲ្យតែប្រកាសឯងនិយាយចឹងមែនបាទឲ្យអាមេរិកបើកអឺអីផ្កាយរណបមើលមើលទាហានឯងឆ្លៀនពៀនខ្មែរងាប់លើដីខ្មែររាប់ពាន់រាប់ម៉ឺននេះបាទបើកម្ពុជាឆ្លៀនពៀនឯងគឺគឺមានទ័ពខ្មែរលើដីឯងតែនេះអត់មានទេមានតែទ័ពឯងទេដែលមកលើទឹកដីខ្មែរចឹងបញ្ជាក់ថាពួកឯងហ្នឹងគឺជាអ្នកមកឆ្លៀនពៀនទឹកដីខ្មែរ បាទវាមិនដែលណាអ្នកដែលការពារទឹកដីទៅទៅបាញ់មុនទេវាមិនដែលមានតែអ្នកឆ្លៀនពៀនហ្នឹងមកបាញ់មកបាញ់ចាស់ស្រុកមុននោះហើយសម្រាប់បងប្អូនដែលចង់ជួយបងប្អូនពិសេសបងប្អូនអាចចូលតាមរយៈខ្ញុំបានពេលនេះខ្ញុំទើបតែមកពីសៀមរាបបងប្អូនសមមិញថ្ងៃទី15ហ្នឹងខ្ញុំបានទៅចុះជួយបងប្អូនពិសេសមួយចំនួននៅឯខេត្តបន្ទាយមានជ័យបងប្អូនហើយឥឡូវហ្នឹងគឺបានមកអំពេញវិញឥឡូវហ្នឹងដល់កំពង់ធំហើយអញ្ចឹងសម្រាប់បងប្អូនដែលចង់ជួយពួកគាត់បងប្អូនអាចជួយតាមរយៈ QR code នៅក្នុង comment បានបងប្អូនតិចក្តីច្រើនក្តីយើងជួយគ្នាក្នុងពេលនេះព្រោះភាសាឥឡូវឡើងដល់ទៅ40ម៉ឺនអ្នកជាងបងប្អូនគឺច្រើនណាស់អញ្ចឹងពួកគាត់ត្រូវការជំនួយច្រើនណាស់បងប្អូនអញ្ចឹងអាចចុងសប្តាហ៍នេះខ្ញុំនឹងឡើងមកជួយបងប្អូនភាសាទៀតហើយបងប្អូនបាទអរគុណច្រើន។